សូរិយាចន្ទ្រានឹងព្រះធម្មាបើដឹងហើយមានម្ដេចបានជាស្លាប់បើផ្លូវមានស្រាប់ម្ដេចទៅមិនដល់បើដឹងថាទៀបម្ដេចដកកំណល់បើចេះឥតទល់ម្ដេចក៏ខុសញឹកបើចង់ត្រឹមត្រង់ម្ដេចមិនរកខ្នាតបើខ្លួនមិនស្អាតម្ដេចមិនងូតទឹក បើចេះតែផ្លេចម្ដេចមិនរំលឹកទូលមានល្ងាចព្រឹកម្ដេចធ្វើមិនលឺបើដឹងថាល្ងង់ម្ដេចមិនរៀនគិតដឹងថាងងឹតម្ដេចមិនបំភ្លឺបើត្រជាថ្លង់ម្ដេចក៏ស្ដាប់លឺបើភ្នែកល្អភ្លឺម្ដេចមើលមិនច្បាស់បើពេតពូកែម្ដេចមិនធូរស្បើយ បើរៀបល្អហើយម្ដេចមិនស្រឡះបើកត្តយុះមានម្ដេចឥតអៀនខ្មាស់បើដឹងថាខ្វះម្ដេចមិនបង្គ្រប់សូរិយាបំភ្លឺត្រឹមតែពេលថ្ងៃចាន់ពេញបរមីបំភ្លឺពេលយប់រីឯប្រធោះសែនល្អលើសលុបបំភ្លឺថ្ងៃយប់ឥតបងរស្មី បំភ្លឺដល់ជនដែលប្រព្រឹត្តល្អគោរពព្រះធម៌សន្សំបារមីរក្សាកិត្តិយសរស់នៅមានន័យទោះចាប់ភពថ្មីក៏មិនងងឹត